Hãy nằm phung xây vị sốt. Ở bắt dự rộn rây và chạm cá rộn rây từ tôi bằng tục tí xe đầy cả nạ rộn rây nửa ngày tí mà phê vừa mối khai cảnh nhà này. Bạn đặc nôm mà khá bác cách bởi chung bác cổng bực xa nẹ chạp bắp nửa tí xe đầy cả nạ rộn rây đại trị cách bởi chung cổng bực xa nẹ chạp bắp lực đồng bông nửa nông án nạ tí bạm bí này rây đã thả bị bà Campuchia. Còn cả đặc nôm đòi xâm đạch thập ở đây hôn mà nay đầy dự rộn rây này bởi chí nạ chạp Campuchia bà. កិច្ចប្រជុំដ៏មានសារៈសំខាន់មួយនេះបានផ្ដោតសំខាន់ទៅលើការសម្របសម្រួលការត្រួតពិនិត្យនិងពង្រឹងការអនុវត្តច្បាប់ក្នុងគោលបំណងជំរុញការអនុវត្តច្បាប់ឲ្យកាន់តែមានគុណភាពនិងប្រសិទ្ធភាពខ្ពស់ដើម្បីឆ្លើយតបជាមួយនឹងបរិខាកាត់ឡើងថ្មីថ្មីផងដែរឥឡូវនេះក្រុមការងារសារព័ត៌មានឌីជីថលខេមបូណូមីសលំអិតលើរឿងរ៉ាវនេះដូចតទៅនេះបាទ ឯកឧត្តមវង្សីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការមានប្រសាសន៍ថាក្រមប្រឹក្សាអ្នកច្បាប់ពិតជាដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយត្រួតពិនិត្យអយុបល់និងចូលរួមក្នុងការតាក់តែងច្បាប់របស់រដ្ឋាភិបាលដើម្បីឆ្លើយតបទៅនឹងការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចនៃប្រទេសកម្ពុជានៅក្នុងកិច្ចប្រជុំក្រមប្រឹក្សាអ្នកច្បាប់នាទីស្តីការគណៈរដ្ឋមន្ត្រីថ្ងៃទី23ខែកញ្ញាឆ្នាំ2023ឯកឧត្តមវង្សីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានលើកឡើងថាសង្គមសេដ្ឋកិច្ចរបស់ប្រទេសមួយដែលមានការរីកចម្រើនពិតជាចាំបាច់ត្រូវមានការចូលរួមពីក្រុមប្រឹក្សាអ្នកច្បាប់ឯកឧត្តមបានបន្តថាស្ថានភាពនៃបរិការថ្មីនេះរដ្ឋាភិបាលកម្ពុជានិងបន្តជំរុញនៅការអនុវត្តច្បាប់ឲ្យកាន់តែមានគុណភាពនិងប្រសិទ្ធភាពខ្ពស់ បតាមឯកឧត្តមវង្សីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការច្បាប់បានចូលរួមចំណែកដ៏សំខាន់នៅក្នុងការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចហើយឯកឧត្តមចង់ឃើញការអនុវត្តច្បាប់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពខ្ពស់នៅកម្ពុជា ក្នុងនាមជាប្រធានក្រុមប្រឹក្សាអ្នកច្បាប់នៅក្នុងអាណត្តិ7នេះឯកឧត្តមវង្សីវិសុទ្ធបានសង្កត់ធ្ងន់ថាដើម្បីសម្រេចបាននៅបេសកកម្មក្លាយជាប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿននៅឆ្នាំ2050ការអភិវឌ្ឍធនធានមនុស្សនិងបច្ចេកវិទ្យាពិតជាសំខាន់ណាស់ ក៏ប៉ុន្តែมันអាចគ្មានមូលដ្ឋានច្បាប់បានឡើយសម្រាប់អតិភិបការងាររយៈពេលវែងឯកឧត្តមវង្សីវិសុទ្ធបានលើកឡើងអំពីគោលបំណងបង្កើតឲ្យមានក្រុមការងារតូចមួយដើម្បីរៀបចំក្របខណ្ឌការងារក្រុមប្រឹក្សាអ្នកច្បាប់ឡើងវិញដើម្បីឲ្យស្របទៅនឹងបរិការរួមនៃការវិវត្តនៃសង្គមនិងសេដ្ឋកិច្ចដែលឡែកសម្រាប់អតិភិបការងារចំពោះមុខវិញឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការបានគូបញ្ជាក់អំពីការពង្រឹងលើការងារស្រាវជ្រាវ ត្រួតពិនិត្យនិងផ្ដល់យោបល់ទៅលើសេចក្តីព្រៀងច្បាប់ដែលជាកិច្ចការស្នូលរបស់ក្រុមប្រឹក្សាអ្នកច្បាប់តែងតែធ្វើកន្លងមកក៏ប៉ុន្តែត្រូវតែខិតខំប្រឹងប្រែងធ្វើឲ្យបានលទ្ធផលល្អប្រសើរថែមទៀតតែមុខទៀតយើងត្រូវខិតខំវិខំសាអភិវឌ្ឍទាំងអស់នេះហើយប្រហែលជាមានភាពចាំបាច់ក្នុងការកែច្បាប់មួយចំនួនជឿជាក់នេះគឺត្រឡប់មកលើមុខងាររបស់កោសាច្បាប់ទៀតហើយការត្រួតពិនិត្យច្បាប់ដែលបុកគ្នាជាន់គ្នា ធ្វើលើសធ្វើខ្វះហ្នឹងគឺជាបញ្ហាមួយធំសម្រាប់យើងត្រូវអនុវត្តនេះយើងមិនទាន់និយាយថាច្បាប់ហ្នឹងមាន impact យ៉ាងម៉េចទៅលើសេដ្ឋកិច្ចទៅលើសង្គមទៅលើជីវភាពរបស់ផងកន្លងមកយើងមាន project មួយគឺកម្រោងមួយ RIA ប៉ុន្តែនៅខាង Ecosoft ខ្ញុំថាតិចយើងយក RIA មកមានមកវិញប៉ុន្តែយើងបង្កើតជា project មួយវិញអត់ឲ្យក្រុម Ecosoft ឬក្រុមណាទេប៉ុន្តែជាអ្នកចូលរួម គឺមាន train stamp គេ ecosystem ខាងក្នុងឧស្សាហកម្មគឺជាគម្រោងមួយដែលបង្រៀនយើងឲ្យចេះវាយតម្លៃពី impact ផលប៉ះពាល់នៃច្បាប់ឬក៏ថាតាក់សាមផ្សេងផ្សេងដែលដាក់ទៅវាជះទៅលើសង្គមហ្មងទៅលើសេដ្ឋកិច្ចហ្មងទៅលើមនុស្សហ្មងវាចំណេញវាខាតហើយធម្មតារៀននឹងទៅតាមសុខគេគេគិតទិដ្ឋភាពសេដ្ឋកិច្ចច្រើនវាផ្ដល់ផលិតភាព competitiveness និង productivity ក្រៅតែពង្រឹងលើសមត្ថភាពការងារត្រួតពិនិត្យនិងផ្ដល់យោបល់ទៅលើសេចក្តីព្រៀងច្បាប់ឯកឧត្តមវង្សីវិសុទ្ធក៏បានចង្អុលបង្ហាញឲ្យក្រុមប្រឹក្សាអ្នកច្បាប់ត្រូវមានសមត្ថភាពនៅក្នុងការតាក់តែងច្បាប់មួយចំនួនផងដែរតួយ៉ាងកន្លងមកមានរាជក្រឹត្យនិងអនុក្រឹត្យពិសេសមួយចំនួនដែលរដ្ឋាភិបាលត្រូវការចេញបន្ទាន់ដែលទាំងនេះទាមទារឲ្យមានក្រុមប្រឹក្សាអ្នកច្បាប់មានក្រុមមនុស្សដែលមានសមត្ថភាពទៅលើការងារតា
Chưa mức này, ai đồng ở bạn này dụng ra mình trời bà chạm ca có bàn sản ai cổng cả nghĩa miền ca trụt bình đất rõ sạch đầy bình chụp bạp ở bàn lũng ất ổng bì phò bạp bò nê tờ lờ sáng cúm nâng xe tạc ra bà Campuchia chìa môn sẵn môn nâng bằng chôn chụp bạp đảm bây ở miền ca ăn mắt nâng ăn vọt. Sau một giải thác, cổng bạc xa nè chụp bạp trở bàn bóng cát láng nơi chân nam 1594. Bà chụp bán cổng bạc xa nè chụp bạp thật cổng cà cổng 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 nặng đặc nôm đòi bà tốt ở rộng bà ai dự đoàn vùng xây vị sật. Ông bà này dụ rộn môn trái, rộn môn trái tự tụ bần tì bạc xa đọc bạm bày rút, nâng chùm nối cá bạm rút. Cơ đông bạc xa này cho bạp bạn đào tù này tì giang sạc cắm, chìa dùn đà ca ôm tì xây ca kênh nạ rốt môn trái. Rồi bỏ đi rốt thả phía bạc nông ca xâm rộp xâm rốt, ca nghe tạ tánh nâng nông ca bị nịt. Nâng đó dụ bó tờ lơ xây đầy bình cho bạp nâng lì khách bọt tà thanh kê tệ dốt. Cô lì dụ bái, phèn cá, dụ tà xa, nâng ai kê xa xem xình đàm bày rùm chùm náy đo ca bùng răng ni tê rốt, ca thê ní, nơ xoan tê sọ kê tệ dốt, nâng xoan cốt tập hiếp kê tệ dốt, sọ rộp tam ca vị vót nây nè dụ bái xoan cúm nâng xê tạ cạch Campuchia.